ញថតវីដេអូហ្នឹងបានថតទេមកបានថតទេហ្នឹងចាំមកមួយចាំថតពីមកយូរណាស់មកយូរព្រោះហ្នឹងមកវិញណាគេអត់ដឹងណាអត់មកដឹងណាគេហើយថតវីដេអូមកណាណាអញកំពុងផល Facebook មកថ្ងៃនេះមិនដែរអ្ហាហើយធ្វើអីគេសុំតោហើយសុំតោហើយសុំតោអញ្ចឹងថតអីហើយចង់ឲ្យសួរថតអីចង់សួរឲ្យធ្វើអីគេហើយថតអីគេហើយធ្វើអីគេជិះបាត់ឥឡូវជិះបាត់ឥឡូវនិយាយគ្នាឥឡូវជិះបាត់ទៅជិះបាត់ទៅសោះទៅហើយមិនជិះបាត់ណាជិះនេះហើយឲ្យគេដឹងដែរចង់គេដឹងលឺមែនបើគាត់ដឹងលឺគេថាអញវាថោកឥឡូវសុំតោហើយសុំតោបាទបើកុំអញឃើញចឹងចឹងវាមិនអីទេណាហើយមើលអីអីឥឡូវធ្វើខតែឥឡូវសុំតោអូយធ្វើខឲ្យសុំតោណាយហើយនិយាយចឹងប៉ះណាគេណាគេហើយព្រួយចឹងហើយមិនគេធ្វើចឹងណាមិនសូវឯងខ្ញុំគាត់បែរបែរនិយាយចឹងណាបែរនិយាយចឹងមិនស្អីបាញ់ខ្ញុំហ្នឹងហើយច្បាស់និយាយហើយខុសអីហើយឈប់ថតហើយច្បាស់និយាយវិញបាត់បែរហ្នឹងមិនស្អីវាឈួនចឹងថតអីហើយគេថតតែចិត្តច្បាស់អីអូសួស្តីអូខេខ្ញុំបាទបាទដូណាញ៉ឹងខ្ញុំស្រីម៉ៅខ្ញុំបាទមីស្ទ័រហេអូខេមិញយើងខ្ញុំគិតថាឲ្យវីដេអូដែលយើងបង្ហោះមុនត្បូងប្រហែលជាមានបញ្ហាច្រើនអូច្រើនណាស់បងមើលទៅជឿចាប់វាជាការដាស់អារម្មណ៍និងការដាស់តឿនផងអញ្ចឹងណានេះគឺជាវីដេអូនៃការបង្ហាញវគ្គបន្តផងដែរដើម្បីធ្វើការឆ្លងបញ្ចាំងនៅក្នុងសង្គមខ្មែររបស់យើងជាមួយនឹងរូបភាពដែលយើងមើលទៅមិនគួរឲ្យគិតថាមនុស្សដែលខ្លួនយើងស្រឡាញ់ហើយទៅគេជាមួយអ្នកផ្សេងហើយបន្តមកគេប្រកែកតវ៉ាឲ្យបានត្រឹមមកពាក្យសុំទោសវាអារម្មណ៍ឈឺចាប់ប៉ុណ្ណាមែនតាបងឈឺចាប់ប៉ុណ្ណាផងយើងចាប់ទាំងកាត់ដកចាស់ច្បាស់មកច្រឡំច្រឡំចាំឲ្យសួរអារម្មណ៍ផ្ទាល់មកបើសិនជាខ្ញុំទៅធ្វើចឹងពិតប្រកបឲ្យយើងឃើញតែយើងមិនអមនិយាយរំទៅអារបៀបដូចថាឃើញរូបភាពអញ្ចឹងមនុស្សខ្លួនស្រឡាញ់ហើយយើងឃើញរូបភាពអញ្ចឹងវាសឹងតែទ្រាំបានអ្នកខ្លះអាចសឹងតែមានកបិតចាក់មកកបិតបើមានកភ្លើងបាញ់កភ្លើងអ្នកខ្លះទប់អារម្មណ៍បានអ្នកខ្លះទប់អបានអ្នកខ្លះតែដើរចេញមិនដឹងបើសម្រាប់ខ្ញុំវិញខ្ញុំគាត់ថាជាការមួយដែលថាឃើញអញ្ចឹងហើយវាមិនអាចយកហាត់ទៀតប្រកែលម្អវាមិនអាចនិយាយពាក្យអ្វីដែលហាត់ជាអាការបង្ហាញពាក្យអារម្មណ៍មួយថាភ្លៀងភ្លៀងចឹងមិនដឹងនិយាយពីស្អីនិយាយរំទៅវាលំបាកក្នុងចិត្តដែលយើងមើលភ្លៀងចឹងចឹងចឹងឥឡូវចឹងពុកឥឡូវអូយពុកវាយ៉ាងណាអូខេយើងសង្ឃឹមថាវីដេអូនេះនឹងធ្វើការផ្ដល់ជូនទៅការដាស់តឿននិងការដាស់អារម្មណ៍ទៅដល់ពុកម៉ែបងប្អូនទាំងអស់របៀបស្នេហាមិនថាបុរសនិងនារីបុរសនិងបុរសដូចជាចុះទៅនឹងទៅបងមិនអាចមានខ្ទីសក់វែងខ្ទីសក់វែងបងមានតាមានមែនលើមានសក់វែងសក់វែងហ៎បងនារីនិងនារីសង្ឃឹមថាក្តីស្រឡាញ់របស់ប្រគុំអ្នកអ្នកតែងតែមានហើយមានដែនកំណត់នៅពេលដែលឃើញរូបភាពអញ្ចឹងជាចិត្តរបស់ពុកម៉ែបងប្អូននឹងយល់ពីអារម្មណ៍នេះហើយសូមធ្វើការបង្ហាញមួយថាទោះធ្វើអ្វីក៏ដោយកុំធ្វើនៅក្នុងបន្ទប់
នៅផ្ទះរបស់ខ្លួនអាចថាស៊ីនំឲ្យលេងនៅខាងក្រៅអញ្ចឹងណាហើយលាក់ជាអកបានទូការឃើញទូវាគេមិនឃើញទូយើងដឹងខ្លួនឯងថាជាកំពុងពុយតែអ្នកដឹងអញ្ចឹងគេមានអារម្មណ៍ឈឺចាប់ទេប៉ុន្តែនៅពេលដែលដឹងគឺរូបភាពអញ្ចឹងគឺប្រកបជាមានអារម្មណ៍ឈឺចាប់បាទចឹងយើងស៊ីលុយឯងក្រៅស៊ីនំអឺកុំឲ្យខ្ញុំដឹងអញ្ចឹងបាទមិនជាបញ្ហាសុំលុយទៅសុំលុយទៅអូខេចឹងសូមធ្វើការចែករំលែកជួយ share ដល់អ្នកគ្នាផងជាមួយវីដេអូនេះហើយសង្ឃឹមថាអ្នកនរគ្នានឹងទទួលនៅចំណាប់អារម្មណ៍របស់ខ្ញុំផ្ទាល់ក៏ដូចជាដៃគូនៃការសម្ដែងជាមួយគ្នាហើយចង់និយាយថាវីដេអូដែលយើងថតមិនដំបូងនេះខុស2ដងដែរខុស2ដងបាទនេះបាច់កំភ្លៀងឡើយនេះឈាត់ឈាមមាត់បាទឈាមមាត់ធ្វើឲ្យខ្លួនមែនតើបាទខ្លួនតើបាទបាទអូខេចឹងសូមធ្វើការជួយចែករំលែកអ្នកគ្នាហើយរាល់ការខុសឆ្គងសម្រាប់ខ្ញុំជាមួយនឹងការធ្វើវីដេអូនេះក៏សំខាន់តែផ្នែកទូផងព្រោះដោយសារវីដេអូនេះមួយធ្វើការបង្ហាញការឆ្លងបញ្ចាំងពីសង្គមខ្មែររបស់យើងតោះតែម្ដងសាខ្ញុំបាទមរណានាងខ្ញុំសេម៉ៅខ្ញុំជំនុំខ្ញុំសូមអរគុណសូមជម្រាបលាបងប្រពន្ធឯងបង